ខ្ញុំអន់ចិត្តជាមួយនឹងអាណេតខ្លាំងមែនតើពេលអាតាឈប់ថតជាមួយខ្ញុំខ្ញុំមានអារម្មណ៍ថាអាណេតដូចសប្បាយចិត្តដល់ហើយបងប្អូនទាំងអស់គ្នាឥឡូវហ្នឹងខ្ញុំអស់តួថតហើយអ្នកណាគេចង់ថតជាមួយខ្ញុំ comment មកហើយសូមបញ្ជាក់ឲ្យបើមានស្នេហាក្នុង team គឺខ្ញុំអត់យកទេព្រោះអីពេលដែលបែកគ្នាបងប្អូនគឺវាពិបាកអញ្ចឹងដឹងតែឈប់ធ្វើការហើយ ចូលឡានយ៉ាទីមានថ្មីមែនតើណា វាមិនមានអត់ខ្វះនៅម្នាក់ ចាខ្លាចណែនៅចិត្តនៅពីអ្នកណែនៅចិត្តគ្នាខ្លាចអី អត់ទេតែមនុស្សគេចង់យកគ្នាគេយកតាំងយកហើយចឹងខ្ញុំខ្ជិល ទីហើយមានប្រដេផ្ដាស់មកណែដែរ បងប្អូនខ្ញុំធ្វើចរិតចឹងអីខ្ញុំ មិនប៉ិតទេមនុស្សសម័យឥឡូវ អត់ទេខ្ញុំ មើលតែអានោះមានចិត្តមានចិត្តដែរណា ចំណេញនិយាយចឹងចាប់ហើយ មិននិយាយបែកបាក់ឯតែចង់ឲ្យអាតានៅហ្នឹងដើម្បីឲ្យនៅមើលអាទីអញ្ចឹងណា អត់សមត្ថ ហើយមានលុយទៅវិញហ្នឹងតិចសួរ អូខ្ញុំសុំលុយប៉ាខ្ញុំ អត់ទេមានលុយមិនទៅ អូនប្រាប់ហើយនឹងឲ្យលុយទៅនោះអត់ឲ្យសុំប៉ាហ្នឹងឲ្យប៉ា អីក៏ប៉ា យកមិញប៉ាទេមកថាឲ្យទៀតថាកូនត្រូវតែរឹងមាំខ្លួនឯងកុំម្ដងចង់ទៅម្ដងចង់នៅម្ដងប៉ាមិនកាត់ជើងណាប៉ាជួយជេរថែមណាដោយសារអីបងប្អូន ខែនេះចិត្តចិត្តមកដល់ម៉ែណា បាន11វីដេអូ អឺហើយឥឡូវឈប់ថតឈប់អីចឹងធ្វើមិនធ្វើការគេមិនឡើយ ខ្ញុំខ្ជិលចង់ឲ្យវាដឹងកំហុស អីយើចុះឥឡូវគ្នា ហើយគេដឹងកំហុសហើយហ្នឹង ឥឡូវអាកាសបាក់ក្រោយវិញបាន វាឲ្យចេញពីចិត្តហ្មងម៉ែមើល ចឹងអាកាសបាក់ក្រោយបានអត់ទៅអត់ក៏បានដែរឥឡូវ ហ្នឹងទីយាយកាត់ហើយ ទីអីអាតា តែទីយាយស៊ីសងលើទីទេ និយាយអ តែតិច ស់ហើយ ទៀតវាទៅ3ថ្ងៃចឹងខ្ញុំនៅ ចុះនេះណែទៅនេះណែណែ នេះមកជូនណាមិនសម្រាប់លើអាតាទេឲ្យតែអាទីលួងគឺអាតានឹងអត់ទៅ មែនតើនេះម្ដងហ្នឹងម្ដងហ្នឹងឲ្យវាមានក្តីសុខ នៅដល់បេឡាហ្នឹង គិតឲ្យលោកគិតឲ្យលឿនចិត្តដល់ពេលឡានអាចត្រឡប់មកវិញបានណាទៅមែនតើហើយហើយបងយូរឲ្យកុំខំថាវាមកវិញទៅហើយ អូខ្ញុំយកអាយទៅមិនទិញខ្ញុំអាយខ្ញុំនៅនឹងមកកណោ ចុកអាវអាចបោះចោលបានណា អីយ មិនអីបានស៊ីសងលើមនុស្សយើងគេមកវាប៉ិន នេះគេបោដោយសារគេនៅចិត្តស្រឡាញ់ឯដែរអាទី